ចាសសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាកំ pl ាយមែនចាស Jackson ឆ្លើយតបអ្នកគាំទ្រខ្មែរម្នាក់នៅក្នុង Instagram អានហើយចង់សើចចាសដោយតែប្រិមត្តបានជ្រាបរួចមកហើយនៅក្នុងប្រទេសកម្ពុជាយើងក្រៅពីការគាំទ្រតារាក្នុងស្រុកជួបវ័យជាច្រើនក៏មានចំណាប់អារម្មណ៍ចូលចិត្តតារាបរទេសផងដែរក្នុងនោះរួមមានតារាកូរ៉េតារាថៃតារាចិននិងអាមេរិកជាដើមចាក្នុងនោះដែរពួកគេបានបង្ហាញការគាំទ្រទៅកាន់តារាបរទេសមួយចំនួនតាមរយៈបណ្ដាញសង្គមផ្សេងៗដូចជា Instagram Facebook និង Twitter ជាដើមចាថ្មីៗនេះដែរស្រាប់តែមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងអស្ចារ្យមួយបានកើតឡើងដោយសារតែតារា Projection Wang សមាជិកក្រុម God 7 ចាត់ដល់ល្បីរបស់កូរ៉េបានឆ្លើយតបយ៉ាងកំ pl ាញមកកាន់អ្នកគាំទ្រខ្មែរម្នាក់នៅលើបណ្ដាញសង្គម Instagram ជាការពិតណាស់ Jackson បានចូលមើលរូបភាពរបស់លោកដែលបានបង្ហោះចាត់ដល់អ្នកគាំទ្រខ្មែរម្នាក់ហើយលោកបានចូល Comment ថាវាតែងតែអញ្ចឹងឯងមើលទៅដូចមានអ្វីនៅក្នុងរុនច្រមុះរបស់ខ្ញុំតែតាមពិតទៅវាអត់មានអ្វីនៅក្នុងនោះទេចេះស្ដែងនៅពេលដែលពិនិត្យមើលឲ្យលំអិតទៅក្នុងរូបភាពនោះវាដូចជាមានអ្វីម្យ៉ាងនៅក្នុងរុនច្រមុះរបស់លោកពិតមែនវាធ្វើឲ្យអ្នកគាំទ្រអស់សំណើចយ៉ាងខ្លាំងបន្ទាប់ពីសារខ្លីៗរបស់លោកមិននឹកស្មានថាគាត់សម្គាល់រឿងបែបនេះចាក៏បញ្ជាក់ផងដែរថាតារា K-pop សញ្ជាតិចិនហុងកុងរូបនេះចាត្រូវបានគេស្គាល់ថាជាកំពូលតារារស់រាយមួយរូបហើយក៏ជាកំចាសំទោសហើយក៏ពូកែកំ pl ាញមិនធម្មតាផងដែរប៉ុន្តែអ្នកគាំទ្រមិនស្មានថាលោកពិតជារស់រាយដល់ថ្នាក់ចូលមក comment ដល់រូបដែល fan បង្ហោះបែបនេះពិតជាគួរឲ្យស្រឡាញ់ពិតមែនចាអ្នករូបភាពខ្លះៗរបស់លោកចាចាំចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ